លោកបួស28 27 28ឆ្នាំហើយបួសប៉ុន្តែលោកបួសជាសាមណេរតែដែលមានរូបភាពគាត់ដែលល្បីតបោះហ្នឹងគាត់បួសឲ្យឪសានទៅថ្វាយអង្គមតបោះឲ្យទៅច្បាច់ដៃច្បាច់ជើងឲ្យដែលឃើញដែលឃើញរូបហ្នឹងហ៎ ឪសានបាទ លោកឪសានដែលល្បីកែជើងច្រត់ឲ្យទៅថ្វាយអង្គមតបោះក្មេងហ្នឹងណាតបោះហ្នឹងពីមុននៅសរិននោះទេ បាទ ហ្នឹងហើយនៅសរិននោះប៉ុន្តែថាល្បីថាលោកឪសួងចាប់ជាតិហ្នឹងណា អូទៅដែលថាលោកឪសួងចាប់ជាតិ ហ្នឹងហើយតែលោកឪសួងដែលថាលោកឪសួងចាប់ជាតិហ្នឹងប៉ាន់តាមពិតមិនដឹងថាពិតប្រកបអត់ទេប៉ុន្តែប្រអប់ជើងលោកនេះខ្ញុំជួបផ្ទាល់ បាទ ប្រអប់ជើងក្រោមត្រឹមខ្មងចុះក្រោម បាទ លោកឪសួងសុតហ្មង មិនលោកគ្រូដឹងថាប្រអប់ជើងហ្នឹងដូច បានជួបលោកផ្ទាល់ និយាយបាទជួបឯងប៉ុន្តែមិនដឹងថាដូចលោកឪសួងធ្លាប់ជួបលោកឪសួង រូបថតលោកឪសួងគេគូសមកកភ្លុះពីកភ្លុះយើងមិនឃើញគេឆ្លាក់ផងគេគូសផងរូបលោកឪសួងណាបាទហើយជើងគាត់ហើយនឹងលោកឪសួងហ្នឹងដូចគ្នាអញ្ចឹង បាទ ហ្នឹងហើយប្រអប់ជើងម្រាមជើងមានអាខ្វេមានអាមិនថាដូចគ្នាសុទ្ធមក បាទ ហើយចូលចិត្តអឺដោះថាចពោពាក់ដល់ហង្សៈមុនមកអាស្រមហ្នឹង3ដងតា អាសាមកដែរ បាទមុនមក3ដងមកអាស្រមហ្នឹង បាទបាទ ហ្នឹងហើយអានោះវាពាក់ព័ន្ធគ្នាអញ្ចឹងមិនថារឿងហ្នឹងវារឿងពិតរឿងសុបិនដែរប៉ុន្តែវាពិតអញ្ចឹងណាដល់ពេលយើងចេញពីសុបិនហ្នឹងមកបន្ទាប់ទៅលោកហ្នឹងដំណើររឿងលោកមកអញ្ចឹងមែន លោកឪសួងចាប់ជាតិហ្នឹងមក មកមែន បាទ អញ្ចឹង រឿងពិត អសពឃើញចេះអសពឃើញតែបោះហ្នឹងលោកបួសធម្មយុទ្ធ បាទ ប៉ុន្តែបោះពីមុនមកលោកបួសមហានិកាយទេ បាទ ហើយអសពឃើញលោកឪលោកប្រធានអ៊ីហេងនេះក៏បួសធម្មយុទ្ធដូចគ្នា បាទ បួសពីរអង្គហ្នឹង បាទ ហើយដល់ពេលហើយលោកពេនភ្នែនអញ្ចឹងដាក់បាតអញ្ចឹងវាហោះលោកហោះទាំងពីរអង្គហ្នឹងហោះបិណ្ឌបាតអញ្ចឹងណាដល់ពេលហើយលោកឪហ្នឹងអត់ទាន់បួសទេអត់ទាន់បួសលោកឪនៅប្រសក់ឡើយទេដល់ពេលហើយអឺបានតំណាក់តំណងរឿងតបោះហ្នឹងគាត់មកសុំបួសឲ្យមានច្បាប់មានទម្លាប់មានក្របខ័ណ្ឌអញ្ចឹងព្រោះគាត់បួសតាមគ្រូក្នុងព្រៃអត់មានឧបជាទេតបោះហ្នឹងណា តបោះ បាទតបោះដែលថាឲ្យសួងចាប់ជាតិហ្នឹងណា ចាប់ជាតិបាទ ហ្នឹងហើយឈ្មោះគាត់តបោះប៉ុន្តែគាត់ក៏កូនសិស្សកូនគាត់ខ្លាំងដែរ បាទ តែឥឡូវនឹងវាទៅរកទេនៅណាព្រំដែនណាព្រៃជ្រៅតែមួយឆ្នាំគាត់ធ្វើបុណ្យម្ដងអត់ងាយមានថេរដីកាមួយយើងទេអត់ងាយទេ បាទ ប៉ុន្តែរាល់ថ្ងៃហ្នឹងនៅស្រុកខ្មែរយើងទេតែនៅព្រំដែននោះ លោកឪសួងចាប់ជាតិនៅស្រុកខ្មែរ បាទនៅស្រុកខ្មែរបើដោយសារបានបួសហ្នឹងដោយសារលោកប្រធានអ៊ីហេហ្នឹងបួសពីជាសង្ឃហ្នឹងណា អូឥឡូវហ្នឹង បាទឥឡូវហ្នឹងជាតែសង្ឃជាប្រសង្ឃហ្នឹង ឥឡូវជាសង្ឃហ្នឹង បាទជាសង្ឃតែជាសង្ឃហ្នឹង27ឆ្នាំមកហើយ បាទ តែគ្រាន់តែជាសាមណេរ បាទ ហើយកាលហ្នឹងឪសានហ្នឹងភិក្ខុហើយជាក្រាចវត្តប៉ុន្តែលោកឪសានហ្នឹងទៅថ្វាយអង្គមលោកឪសួងហ្នឹងទៀត ដោយសារលោកឪសានហ្នឹងដឹងថា ដឹងតែគាត់ហ្នឹងឪសួងហ្នឹងហើយប្រែរូបមិនមែនចាប់ជាតិទេប្រែរូប ប្រែរូប ទៅជាគាត់ហ្នឹងវិញ បាទ ហើយគាត់ហ្នឹងរកម៉ែឪឲ្យប្រកាសអត់ឃើញទេលោកតាបោះហ្នឹងណាដឹងតែម៉ែណាឪណាទេអត់ដឹងទេអត់ដឹងទេ បាទ អត់ប្រកាសទេហ្នឹងដល់ប្រែរូបចឹងឪសានលោកជឿចឹងបានទៅថ្វាយអង្គមតាបោះហ្នឹង បាទបាទហើយថ្វាយអង្គមតាបោះហ្នឹងតាបោះហ្នឹងរូបថតហ្នឹងតាបោះហ្នឹងទៅថ្វាយអង្គមឪសានដោយសារគិតថាតាសួងគិតថាតាបោះហ្នឹងជាតាសួង បាទលោកឪបាទលោកឪសួងអូលោកឪសានទៅ ទៅថ្វាយអង្គមតបោះហ្នឹងប៉ុន្តែតបោះហ្នឹងសាមណេរទេ បាទសាមណេរបាទ ហ្នឹងហើយ បាទ ដល់ពេលហើយតបោះហ្នឹងចង់មកនៅស្រុកខ្មែរយើងតែអត់មានប្រវត្តិរូបអត់មានបច្ឆ័យយាលៈអត់មានតកូលគ្រួសារច្បាស់លាស់ បាទ ក៏ពឹងគេនៅភ្នំពេញដើម្បីគេជួយចាត់ចែងកូនសិស្សកូនគាត់ហ្នឹងណា បាទ ចាត់ចែងអត់បានបានដឹងថាមានតែលោកឪនេះគាត់ដឹងទៀតណាដឹងថាមានតែលោកប្រធានអ៊ីហេហ្នឹងជួយលោកបានអាហ្នឹងខ្ញុំសอบរួចហើយណា បាទ ខ្ញុំសอบរួចខ្ញុំនិយាយរួចហើយ បាទ ដល់ពេលជួយបានមកហ្នឹងឲ្យមកអាស្រមហ្នឹងមកពឹងឲ្យលោកឪជួយហើយពេលដែលខ្ញុំសอบឃើញតែ2អង្គឯងប៉ុន្តែលោកឪដាក់ពាក្យស្នើសុំទៅបួសនេះ4អង្គ បាទ អឺស្នើសុំលោកឪហ្នឹងមួយអង្គតបោះមួយអង្គហើយឧត្តមកូនគាត់ហ្នឹងមួយអង្គម្នាក់កូនខ្ញុំអាមួយប្រឡង PM ជាប់ហ្នឹងមួយ4នាក់ បាទ ណាកូនខ្ញុំអាមួយប្រឡង PM ជាប់ហ្នឹងវាធ្វើសុំច្បាប់បួសសុំអីហើយអស់ហើយណា បាទ ប៉ុន្តែសម្បត្តិខ្ញុំឃើញតែ2ទេ បាទ ហើយលោកឪដាក់4ខ្ញុំថាបួសបានតែ2លោកឪថាអត់ជឿទេបួសមិនបើអាដាមវាចប់អនុបណ្ឌិតវាសុកចិត្តអត់ធ្វើការមកបួសដើម្បីទៅបំរើលោកទៅដងនេះបំរើឪនេះ បាទ បំរើពុកអញ្ចឹងសុំច្បាប់ឲ្យអាដាមហ្នឹងហើយហើយខ្ញុំនេះសុំច្បាប់ឲ្យកូនខ្ញុំហើយ បាទ ដើម្បីឲ្យកូនខ្ញុំវាទៅបួសទៅ បានរៀនបន្តបានអាហារូបករណ៍នៅវត្តខ្ញុំគិតចឹងណាបានឲ្យទៅបួសហើយណាមួយបានបួសជាមួយឪបោសជាមួយលោកប្រធានអីជាអ្នកមានគុណធម៌ខ្ពស់ បាទអ្នក អញ្ចឹងវាបានបួសសកលហ្នឹងគឺវាពិសេស បាទ ខ្ញុំគិតចឹងណា បាទ អញ្ចឹងបានសុកចិត្តឲ្យកូនទៅបួសសុំច្បាប់ឲ្យកូនទៅហើយអស់ បាទ ហើយប៉ុន្តែខ្ញុំសរសបឃើញតែពីរទេ បាទបាទ ហ្នឹងដល់ពេលទៅបួសបួសបានពីរមែន បួសបានតែពីរហ្នឹងកូនកូនគ្រូអត់បានបួស អត់ ទេ កូនខ្ញុំក៏គេអត់បួស ចឹង ឧត្តមនោះក៏វាអត់បួសទីបំផុតបួសបានតែលោកឪអីតបោះហ្នឹងហើយតបោះហ្នឹងបានគាត់លោកឪនេះលោកចាត់ចែងសពបែបសពយ៉ាងដើម្បីទៅសុំច្បាប់មានអឺដាក់បួសបានវិឆ័យយាឥឡូវមានវិឆ័យយាដោយសារលោកប្រធានអ៊ីហេងហ្នឹងហើយដល់ពេលលោកប្រធានអ៊ីហេងបួសហើយគាត់ទៅទុដងហ្នឹងហើយតបោះបួសហើយគាត់ទៅស្រុកគាត់វិញទៅទៅនៅភូមិដែនហ៎ បាទព្រោះអីលោកឪសួងចាប់ជាតិហ្នឹងខ្ញុំក៏បានធ្លាប់ជួបលោកយាយមួយដែលគាត់ចាស់ទុំមែនតើនៅវត្តអឺវត្តទឹកជុំហ្នឹង ហ្នឹងហើយ ក៏លោកយាយហ្នឹងបាននិយាយប្រាប់ប្រវត្តិរឿងរឿងលោកឪសានចាប់ជាតិហ្នឹងដែរអូលោកឪសួង ឪសួង លោកឪសួងចាប់ជាតិហ្នឹងគឺ អ្នកដែល អត្តចរិតអីរៀងដូចហើយដឹងរឿងហេតុមុននិយាយ អាហ្នឹងអឺអ្នកដែលថាឪសួងនោះវាច្រើនអ្នកឯងនៅតាមួយមកទុដងស្មើជើងមកមួយលោកឪហ្នឹងក៏ថាទៅសួងដែរទៅសួងចូលក្រងអញ្ចឹងណា បាទ តាមួយស្លៀកពាក់សឲ្យស្បង់ក្នុងពុតសក្រៅហ្នឹងណា បាទ តាហ្នឹងក៏ដើរអត់មានស្បែកជើងដែរ បាទ ហើយតាហ្នឹងក៏ខ្លាំងដែរនៅពើងខៀវហ្នឹង3 4ឆ្នាំហើយតែគាត់ហ្នឹងនៅបានក្រៅហ្នឹងនៅបានទេ ជាអ្នកខ្លាំង បាទនៅបានតែមួយអាទិត្យអីហ្នឹងមានអង្គុយចឹងអង្គុយសមាធិអង្គុយចឹងបើកភ្នែកឡើងអង្គុយខុសទីតាំងក៏មានដែរ បាទបាទ នៅពើងខៀវនៅភ្នំថ្វាយហ្នឹងណា អង្គុយទៅដូរទីតាំងកន្លែងផ្សេ បាទ ង គឺយើងអង្គុយសមាធិបិទភ្នែកនៅហ្នឹងងើបឡើង បាទ បើកភ្នែកនៅកន្លែងផ្សេង កន្លែងផ្សេងហ្នឹងដែរ ដឹងគេលើកយកទៅតាមវិញកាត់តែរឿងពិតណា បាទ នៅរឿងនៅក្នុងសិតពិតហើយរឿងចម្លែកចម្លែកច្រើនណាស់ភ្នំថ្វាយក៏ដូចភ្នំកលែនដែរ បាទអូបើបានទៅដល់ក្នុងអស់ អូបើទៅតាម ទៅ ថតដៅប៉ុន្តែអ្នកព្រៃគេអត់សម្ភាសទេ បាទ គេអត់ឲ្យយើងស្គាល់ទេ គេអត់ឲ្យយើង យើងទៅដល់ទៅជួបចៃដន្យដល់សុំថតគេមកឲ្យយើងថតផងណា បាទបាទ គេថាបើគេចង់ថតចង់ឲ្យគេស្គាល់ចង់គេល្បីចាំបាច់មិននៅ8ហើយ8ហោង បាទ ទៅអី មែនទៅនៅព្រៃដែរ អត់ឲ្យថតទេ បាទ ហ្នឹងហើយ យល់បាទ ជួបច្រើនណាស់បើគេមកឲ្យថត បាទ ហ្នឹងវារៀនមានអញ្ចឹងណាសបិនវាវារឿងគិត បិ ពិតអញ្ចឹងណា សបិនខ្លាយជាការពិតអាហ្នឹង បាទ សបិន អត់ដូចសបិនណោះ បាទ ឥឡូវដូចឧទាហរណ៍សុំច្បាប់2 បាទ ហើយដល់ពេលសុំច្បាប់4ដល់ពេលបួកបួកបានតែ2ដូចយើងសបិនឃើញតែ2អញ្ចឹងហ៎ มันអាចបាន4ទេ បាទយើងសបិនឃើញតែ2ទេ បាទ ហើយដល់ទៅបួស4វាខុស ខុស ដល់ពេលបួសទីបំផុតសូមច្បាប់ហើយរួចរាល់ដល់បួសបានតែ2ពិតប្រាកដមែនអាហ្នឹងសិតតែសបិនមុនអញ្ចឹងណា